ីខ្មែរពុំខ្មែរខ្មែរធ្លាប់រស់នៅបានសុខពេកកើតផៅសណ្ដានដីយើងយូរលង់តាំងពីបុរាណដេចហ៊ានបំពេញបដូរដីឲ្យយូនគិតទៅមីខ្មែរជំនាន់យើងនេះជាមេសំគិះធ្វើខុសទួនទួនមេប៉ង់ដែលវត្តក្បត់ក៏រួចខ្លួនខ្មែរប្រជាជនជាអ្នករងគ្រោះរបបបដិវត្តសុទ្ធតែអ្នកចេះអនជាងស្វាក្រែងរស់ក្នុងព្រៃស្មងបានឈ្នះសង្គ្រាមឈាមខ្មែរហូរខ្សោះខ្មែរស្លាប់រលួងក្រមៀមនៃស្ដេចនឹងហើយពួកមេខ្វះធម៌មេត្តាសង្គមធ្លាប់ល្អធ្វើឲ្យទ្រមតិចឲ្យខ្មែរគុំគួនស្អប់គ្នាមិនភ្លេចចុងក្រោយសម្រេចស្ដេចធ្វើមិនដឹងរបបបដិវត្តសុទ្ធតែអ្នកចេះអនជាងស្វាក្រែងរស់ក្នុងព្រៃស្មោះបានឈ្នះសង្គ្រាមឈាមខ្មែរហូរខ្សោះម៉ែស្លាប់រលួងក្រមៀមនេះស្ដាច់នឹងហើយពួកមេខ្វះធម៌មេត្តាសង្គមធ្លាប់ល្អធ្វើឲ្យទ្រាំខ្ទេចឲ្យខ្មែរគុំគួនស្អប់គ្នាមិនភ្លេចចុងក្រោយសម្រេចស្ដេចធ្វើមិនដឹងចុងក្រោយសម្រេចគេធ្វើមិនដឹងចុងក្រោយសម្រេចគេធ្វើមិនដឹងជឿ